ថ្មីថ្មីនេះខ្ញុំឃើញបងប្អូនយើងទាំងប្រសង់ទាំងកុហកបានចូលរួមស្ដាប់ពធនៅស្រុកខ្មែរយើងដែលមានការសន្ទនារវាងខ្មែរយើងនិងថៃខាងថៃគឺមានលោកយាយអាចារ្យសុជិនអាចារ្យសុជិនអាចារ្យហ្នឹងគឺប្រែតាគ្រូតាមអាចារ្យខ្មែរយើងពីដើមក៏ប្រើពាក្យហ្នឹងដែរហើយនៅក្នុងធម៌វិន័យប្រើពាក្យហ្នឹងដូចជាឧបជាយាចារឧបជានិងអាចារ្យហ្នឹងប្រែតាគ្រូដូចជាអ្នកប្រាជ្ញខ្មែរយើងពីដើមយើងប្រើពាក្យចាហែមជាវអីចឹងណាអាចារ្យហ្នឹងគឺជាអ្នកមានចំណេះដឹងជាអ្នកបង្រៀនប៉ុន្តែសពថ្ងៃស្រុកខ្មែរយើងហៅទៅលើអ្នកដឹកនាំសូត្រធម៌ហៅថាអាចារ្យឬពាក្យអាចារ្យមែនទេហ្នឹងយើងអត់ប្រើហើយដល់ពេលថៃគេយកប្រើតាមធម៌វិន័យមកយើងថាអូពាក្យហ្នឹងពាក្យថៃហៅអាចារ្យហ្នឹងតាមពិតខ្មែរយើងប្រើពីមុនបាទហ្នឹងហើយខ្ញុំក៏សូមអនុមោទនាដោយសេចក្តីជ្រះថ្លាមែនទែនដែលបងប្អូនយើងបានស្ដាប់នៅការសន្ទនាធម៌យ៉ាងច្រើនកកហើយក្នុង Live ក្នុង Social Media ក៏ឃើញផុសផុលស្ដាប់ហ្នឹងណាលោកយេសុជិនគឺជាបុគ្គលម្នាក់ដែលខ្ញុំធ្លាប់សរសើររឿយៗហើយខ្ញុំក៏បានចំណេះដឹងច្រើនពីគាត់ដែរពិសេសគឺផ្នែកសតិប្បដ្ឋានបដិបត្តិនឹងតែម្ដងបាទហ្នឹងហើយហើយក៏ជាការកាន់តែបង្ហាញឲ្យឃើញថាបញ្ញាមិនរើសភេទប្រុសស្រីទេឧបនិស្ស័យនៃការសិក្សាពធបដិបត្តិពធការចែករំលែកពធនៅក្នុងភាពជាបរិស័ទទាំង4ភិក្ខុភិក្ខុនីឧបាសកឧបាសិកាសត្វតែជាអ្នកអាចដើម្បីសិក្សាដើម្បីស្ដាប់ដើម្បីយល់ដឹងដើម្បីគោរពប្រតិបត្តិនិងចែករំលែកបានបាទហ្នឹងហើយចឹងទាំងប្រសងទាំងក្រហោះយើងនៅក្នុងសហគមន៍តែមួយបាទគ្រាន់ថាប្រសងលោកជាជួមុខជាអ្នកនៅកាត់ការនឹងធម៌វិន័យជាងកុហកប៉ុណ្្នឹងឯងហ្នឹងហើយបើនិយាយពីការលះបង់ជាបាក់បចិត្តនឹងមានការលះបង់ច្រើនអញ្ចឹងលះបង់សេចក្តីសុបាយលះបង់វង្សាកណ្ដាលញាតហ្នឹងឯងប៉ុន្តែថាបញ្ញាគឺត្រូវតែកើតពីការស្ដាប់ពីការសិក្សារៀនសូត្រហើយធម្មប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃនេះគឺសំខាន់ណាស់អូលឺតិចខ្ញុំឡើងតិចបងប្អូនផ្សេងលឺតិចឬក៏លឺល្មមខ្ញុំទៅឡើងតិចទៀតពីព្រោះអីពីព្រោះការរស់នៅក្នុងជីវិតប្រចាំថ្ងៃការសោយអារម្មណ៍ក៏ប្រមែងកាត់ឡើងជានិច្ចកាលគ្រប់ពេលដែលចិត្តកាត់ឡើងអត់សូវលឺប្រមែងកាត់ឡើងជានិច្ច
ពាណិជ្ជកម្មគ្រប់ពេលដែលចិត្តកើតឡើងដូចជាឬក្រំបើដែរបាទរៀបដូចជាការដែលយើងត្រូវការអាហារប្រចាំថ្ងៃដូចគ្នាដែរមានសំណួរកើតឡើងច្រើនណាស់ដូចក្នុងធម្មសន្ទនានឹងខ្ញុំក៏ឆ្លៀតស្ដាប់មិនបានចប់តែឆ្លៀតបានខ្ញុំចេះតែឆ្លៀតដូចជាសំណួរសួរថាតើស្ដាប់ធម៌នឹងស្ដាប់ដល់ពេលណាដល់ពេលណាខ្ញុំមិនគិតថាបកណាលោកអ្នកសួរនឹងលោកមិនយល់ទេតែអាចសួរដើម្បីជាការសន្ទនាឬក៏ថាដើម្បីបញ្ជាក់តែបើសិនជាពិតជាចងល់មែនថាចង់ស្ដាប់ឲ្យវាមានពេលចប់វាមិនមែនជាការកើតឡើងនៃសទ្ធាទេគឺវាជាចងល់របស់តណ្ហាដែលចង់ឲ្យថាឲ្យវាមានវគ្គឲ្យវាមានពេលចប់កុំឲ្យចេះតែស្ដាប់តែរហូតចឹងប៉ុន្តែបើសទ្ធាកើតឡើងមានតែចេះមានតែថាសុំឲ្យមានធម៌នឹងកាន់តែច្រើនសុំឲ្យមានពេលស្ដាប់ធម៌នឹងកាន់តែច្រើនសុំឲ្យមានពេលចម្រើនកុសលកាន់តែច្រើនគឺមិនទន្ទឹងរកពេលចប់ទេហ្នឹងណាខ្លាចក្រៃលោមិនបានស្ដាប់ទៅវិញចេះណាហ្នឹងហ្នឹងបើសទ្ធាកើតឡើងចំពោះព្រះធម៌ដែលជាពាក្យបង្រៀនរបស់ព្រះអង្គពិតប្រាកដហើយនោះទូយ៉ាងដោយកាលព្រះអនន្តពេលដែលព្រះអង្គចិត្តបរិណិព្វានទៅព្រះអនន្តលោកមានកង្វល់លោកមានកង្វល់ថាកាលដែលព្រះអង្គគង់នៅខ្ញុំព្រះអង្គតែងតែបានជួបនៅសព្រហ្មចារីមានសិលជាទីស្រឡាញ់មកពីទឹកទាំង4ដែលពួកលោកអ្នកមានសិលជាទីស្រឡាញ់ទាំងនោះតែងតែមកថ្វាយបង្គំគាល់ព្រះសាស្តាហើយខ្ញុំព្រះអង្គនោះក៏តែងតែបានជួបបានចរចាបានសន្ទនាបានស្ដាប់នៅពាក្យពេចន៍ដ៏ពីរោះជាធម៌ជាវិន័យដែលសព្រហ្មចារីទាំងនោះបានយកមកសាកច្ឆាសន្ទនាបបិទ្ធព្រះអង្គបានចម្រើនអំណះតទៅកាលបើព្រះអង្គបរិនិព្វានហើយតើខ្ញុំព្រះអង្គនេះនឹងអាចជួបនៅភិក្ខុដែលជាសព្រហ្មចារីដែលមានសិលជាទីស្រឡាញ់នឹងបានដោយប្រការណាណាព្រោះអញ្ចឹងទៅវិញខ្លាចតែមិនបានជួបខ្លាចតែមិនបានស្ដាប់មិនមែនស្ដាប់ស្ដាប់តឹងតឹងរួចពេលឈប់ស្ដាប់នោះទេអញ្ចឹងណាបាទហើយពីព្រោះព្រះធម៌ហ្នឹងគឺថាជាអាហារហើយតែធម្មាហារជាចំណីផ្លូវចិត្តរបស់យើងអញ្ចឹងចិត្តយើងដែលសម្បូរដោយរោគឃ្លានគឺកិលេសដូច្នេះវាមិនចេះឆ្អែតតែធម្មាហារនេះស្ដាប់កាលណាយល់កាលណាក៏មានបៃតៈក៏មានសេចក្តីឆ្អែតកាយឆ្អែតចិត្តដែលជាឈ្មោះនៃកុសលកើតឡើងជាសេចក្តីសុខផ្លូវចិត្តត្បិតបានយល់ត្រូវ
នឹងហើយដូច្នេះដូចយើងសួរថាការបរិភោគអាហារដើម្បីជាបានរោគក្លៀនផ្លូវកាយវាក៏ជាភារៈមិនមែនភារៈតែការបរិភោគប៉ុណ្ណោះទេគឺត្រូវធ្វើការងារច្រើនដើម្បីបានអាហារនឹងមកបរិភោគបាទសម្រាប់អាហារផ្លូវកាយណាអាហារផ្លូវកាយនឹងគឺយើងមិនមែនហត់តែសម្រាប់ការទំពាលេបប៉ុណ្្នឹងទេមិនមែនហត់សម្រាប់តែការចំអិនធ្វើចំភៅចំអិនប៉ុណ្្នឹងទេយើងចំណាយពេលវេលាទៅធ្វើការចំណាយពេលវេលាទៅរកថវិកាដើម្បីទិញម្ហូបអាហារនោះតាំងពីព្រឹកដល់ព្រលប់យ៉ាងណាក៏យើងនៅតែត្រូវការធ្វើនឹងឯងពីព្រោះអីពីព្រោះរូបរាងកាយគឺបញ្ចខន្ធនេះគឺដូចជាមុខរបួសដូចជាដំបៅដែលត្រូវថែរក្សាជានិច្ចរីឯផ្លូវចិត្តយើងក៏ដូចគ្នាក៏វាមានរបួសក៏វាមានសេចក្តីទុក្ខបៀតបៀនជានិច្ចកាលដូច្នេះបើសេចក្តីទុក្ខនៅមានដរាបណាការឲ្យអាហារផ្លូវចិត្តដោយធម្មអាហារគឺកាន់តែត្រូវការជានិច្ចដូចគ្នាបើនិយាយពីការស្វះស្វែងរកប្រភពនៃអាហារទាំងពីរភោជនាហារអាហារសម្រាប់បរិភោគផ្លូវកាយគឺបើយើងនិយាយពីការស្វែងរកគ្រប់សត្វទាំងអស់សុទ្ធតែចេះស្វែងរកមិនថាមនុស្សមិនថាសត្វដេរិឆានគឺសុទ្ធតែចេះស្វែងរកហើយក៏មិន លំបាកទៅស្វែងរកដូចសច្ចធម៌ដែរសច្ចធម៌នេះគឺចំជាលំបាកក្នុងការស្វែងរកអាហារបើថាជាគោចេញទៅព្រៃទៅបោចស្មៅបានអាហារផ្លូវកាពះចំអែតកាយប៉ុន្តែសច្ចធម៌នេះមិនមែនចេញទៅមួយព្រឹកមួយថ្ងៃមួយខែមួយឆ្នាំអីបានទេនេះខ្ញុំនិយាយចំពោះអ្នកដែលស្វែងរកសច្ចធម៌ដំបូងគឺព្រះពោធិសត្វព្រះបរមពោធិសត្វណាគឺត្រូវចំណាយពេលយ៉ាងហោចក៏4អសង្ខ័យកំរៃ100000កັບហ្នឹងហើយហើយត្រូវបំពេញគ្រប់បារមីខ្វះតែបន្តិចក៏មិនអាចមានប្រញ្ញាដ៏មានកម្លាំងដើម្បីអូសបំបែកនៅអវិជ្ជាហើយឃើញច្បាស់នៅសច្ចធម៌នឹងបានទេទូយ៉ាងដោយកាលព្រះអង្គនៅជាប្រវេសន្តរមានសេចក្តីក្រោធតែបន្តិចក៏ធ្វើឲ្យការសន្សំនៅបារមីកាលនោះរាំងស្ទះមិនអាចឲ្យព្រះអង្គត្រាស់ដឹងបានឃើញទេ
ហ្នឹងហើយប៉ុន្តែដែលថាលំបាកក្រៃលែងហ្នឹងគឺលំបាកសម្រាប់អ្នកដែលជាអ្នកសន្សំបារមីដើម្បីឲ្យត្រាស់ដឹងនៅធម៌ដ៏អាថ៌កំបាំងដែលមិនធ្លាប់មាននរណានិយាយនោះឯងលំបាកក្រៃលែងហ្នឹងហើយក៏ប៉ុន្តែបើសម្រាប់សាវកទាំងឡាយអ្នកមានសោតៈគឺមានតិចសម្រាប់ស្ដាប់នេះហើយស្របពេលដែលធម៌ដែលបុគ្គលដ៏អស្ចារ្យបានលះបង់ដ៏អស្ចារ្យទាំងទ្រព្យសម្បត្តិទាំងពេលវេលាទាំងអវយវៈទាំងជីវិតហើយក៏មិនមែនតែមួយជាតិមួយកំណើតអីគឺច្រើនជាតិជាអណេករាប់មិនអស់ដើម្បីបដូរយកមកវិញនៅពោធិញ្ញាណដើម្បីមានបញ្ញាក្រាស់ក្រែលគ្រប់គ្រាន់មានសមត្ថភាពប្រកាសឡើងនៅសច្ចធម៌ដ៏ស្ងាត់ដ៏អាថ៌កំបាំងនឹងឡើងហើយញ៉ាំងចៈគឺធម៌នឹងឲ្យប្រព្រឹត្តទៅដែលហៅថាធម្មចៈឡើងមកហើយចុងក្រោយក៏បន្ទាប់ពីទទួលការអរតនីពីព្រះសម្មាសម្ពុទ្ធមកព្រះអង្គត្រូវការតែតិចតួចប៉ុណ្ណោះពីសត្វលោកយើងឃើញទេដែលធម្មមេហាហ្នឹងព្រះអង្គបានចំណាយពេលវេលា4អសង្ខ័យមួយសែនកាប់មកហ្នឹងដើម្បីព្រះអង្គត្រាស់ដឹងខ្លួនឯងផងរួចទុកដោយខ្លួនឯងផងហើយយកចំណែកនៃធัวហ្នឹងមកបង្រៀនយើងទាំងអស់គ្នាហ្នឹងប៉ុន្តែការដែលព្រះអង្គត្រូវការពីយើងតែតិចតួចប៉ុណ្ណោះឃើញទេដូចយើងធ្វើវីសាទៅកាន់ប្រទេសផ្សេងផ្សេងយើងត្រូវបំពេញបែបបទច្រើនណាស់យើងត្រូវមានលិខិតកំណើតសម្បត្តិកំណើតយើងត្រូវមានស្អីស្អីច្រើនបង់លុយបង់កាក់ធ្វើវីសាធ្លាក់ក៏គេអត់រីហ្វាន់លុយឲ្យវិញទេគេអត់ឲ្យលុយវិញទេធ្លាក់ក៏អស់ដែរលុយហ្នឹងត្រូវថតរូបត្រូវទៅធ្វើ passport អត់អត្តសញ្ញាណប័ណ្ណត្រូវមានអត្តសញ្ញាណប័ណ្ណអត់មានសភៅគ្រួសារត្រូវធ្វើសភៅគ្រួសារអានេះគ្រាន់តែវីសាមួយទៅជួលគេវាយឲ្យនឹងដើម្បីបានទទួលវីសាមួយទៅប្រទេសគេតែសម្រាប់ធម្មមេហាសម្រាប់មេគាសច្ចធម៌ដែលបុគ្គលដ៏អស្ចារ្យម្នាក់គឺព្រះសម្មាសម្ពុទ្ធហ្នឹងដែលព្រះអង្គបានរកឃើញហើយមានអ្នកគូទ្វាទៅវិញទៅខ្ញុំឡាយតិចបាទបាទខ្ញុំប្រៀបអត់តាមចូលដល់ប្រធានបទដែលខ្ញុំលើកប្រធានបទដែលខ្ញុំលើកថ្ងៃនេះខ្ញុំនិយាយពីការវិនិច្ឆ័យនិងការតាំងនៅនៃព្រះសទ្ធម្មហ្នឹងហើយអញ្ចឹងដើម្បីបានអីមួយឧទាហរណ៍ថា
រឿងច្រើនណាស់ប៉ុន្តែខ្ញុំឧទាហរណ៍ទៅរឿងវីសាមួយចុះដែលខ្ញុំធ្លាប់ឆ្លងកាត់ទៅប្រទេសផ្សេងផ្សេងទៅកាណាដាទៅអាមេរិកទៅប្រទេសធំធំដែលវីសារៀងតឹងហ្នឹងគឺគេត្រូវបែបបត់ច្រើនទាំងឯកសារខាងយើងទាំងឯកសារខាងអ្នក sponsor ខាងអ្នកធានាហើយមានលុយតម្កល់អីខាងនោះផងដើម្បីធានាថាយើងទៅមានជំងឺមានអីបង់ insurance ការធានារ៉ាប់រងសុខភាពអីចឹងនឹងគាត់ថាវីសាមួយមិនមែនជាផ្លូវចេញចាក់ទៅផងមែនទេមែនផ្លូវចេញចាក់ទៅតែការបានវីសានោះរួចផុតទៅអត់ទេតែមេគារបស់ព្រះបរមគ្រូដែលព្រះអង្គទ្រោះត្រៃអស់4អសង្ខៃមួយសែនកាប់ដើម្បីបានរូបមន្តដ៏អស្ចារ្យហ្នឹងមកចែកយើងហ្នឹងហ្នឹងហើយគឺជាផ្លូវចេញចាក់ទុកហ្នឹងហើយជាផ្លូវចេញចាក់ទុកតែអ្វីដែលព្រះអង្គត្រូវការអត់ច្រើននេះអត់ច្រើនសោះអត់ច្រើននេះហ្នឹងហើយព្រះអង្គឧទានឡើងនៅពេលដែលព្រះអង្គព្រំអរតនីពីពូព្រំនៅពេលដែលព្រះអង្គមានសេចក្តីខ្វល់ខ្វាយតិចដោយសំឡឹងឃើញសត្វលោកឃើញសត្វលោកទាំងអស់ល្ងឹតឆឹងណែផ្លូវសត្វលោកហ្នឹងគឺដើរតាមកិលេសនឹងហើយមេគៀនរបស់អង្គចេញពីនឹងមកវាប្រជាពីកិលេសហើយឃើញថាការដើរទៅនៃសត្វលោកការវិលទៅនៃសត្វលោកនឹងគឺវិលតាមខ្សែតណ្ហារីឯមេគៀរបស់ព្រះបរមគ្រូនឹងគឺជាមេគៀដើរតាមមេគៀបញ្ញាវាប្រជាទឹះគ្នាអញ្ចឹងហ្នឹងហើយវាគួរតែមានការរារែកបតីខ្លះមែនដោយសារខ្ញុំធ្លាប់ទៅឥណ្ឌាឃើញជំនឿផ្ដេសផ្ដាសនឹងវាច្រើនខ្លាំងពេកហើយមិនដឹងជឿយើងយកសច្ចធម៌យកទៅប្រកាសដោយប្រការណាខ្ញុំកាន់តែរៀនកាន់តែពិចារណានៅព្រះពុទ្ធវចនៈខ្ញុំកាន់តែអស្ចារ្យនៅព្រះមហាករុណាទីគុណរបស់ព្រះបរមគ្រូជាម្ចាស់ដែលខ្ញុំប្រៀបធៀបយ៉ាងនេះខ្ញុំប្រៀបធៀបថាឥឡូវនេះក្នុងនាមខ្ញុំថាចឹងចោះថាជាអ្នកសិក្សាជាអ្នកតែងតែផ្សព្វផ្សាយតាំងពីនៅលោករហូតមកដល់ឥឡូវនេះមិនមែនជាមេគាបង្កើតថ្មីទេជាមេគាដែលព្រះបរមគ្រូព្រះអង្គបានទ្រោះត្រាយអស់ហើយព្រះអង្គបានប្រាប់ច្បាស់ច្បាស់អស់ហើយមិនមានអាចកំបាំងអ្វីទេមិនចាំបាច់ទៅរៀបរូបមន្តបន្ថែមទេគឺថារូបមន្តយ៉ាងណាយ៉ាងណីហ្នឹងគឺថាព្រះអង្គសម្ដែងអោយអស់រលីងខ្ញុំមិនចាំបាច់ទៅរកទេគ្រាន់តែរៀនឲ្យយល់ហើយយកមកចែករំលែកគ្នាហ្នឹងឃើញថាលំបាកនិយាយគ្នាប៉ុណ្ណឹងហើយនៅក្នុងស្រុកយើងដែលយើងដាក់ថាជាស្រុកកម្មពុទ្ធសាសនាស្រាប់ទីផងនៅតែរឿងពិបាកនិយាយគ្នាចុះទម្រាំតែព្រះអង្គត្រាស់ដឹងតាមព្រះអង្គឯងក៏លើកមើលមនុស្សជុំវិញនឹងសត្វកំពុងជឿគោជឿឆ្កែជឿពស់អត់មានពីណាដឹងសច្ចធម៌សូម្បីម៉ាក់មួយពាក្យកម្មផលគ្មាននរណានិយាយវិញមានតែជឿអញ្ចេះជឿអញ្ចោះសពតែក្រុមអញ្ចឹងហើយស្រាប់តែព្រះអង្គប្រកាសនៅធូរនឹងឡើងដូចជាការរះឡើងនៃព្រះអាទិត្យកំចាត់នៅភាពងឹតធ្វើឲ្យមានការផុសឡើងនៃព្រះអរិយបុគ្គលដ៏ច្រើននៅក្នុងសម័យនោះរហូតដល់លោកបានភាពជាព្រះអរហន្តហើយបានស្ដាប់បានសិក្សាលះបង់រាជសម្បត្តិលះបង់សម្បត្តិជាសេដ្ឋីអីជាដើមនឹងគឺថា
មកនោះនៅក្នុងបលុបសាសនានេះហើយបានសិក្សាជាឃ្លាំងហៅថាផនឌាគិរិកៈបរិយ័តនឹងគឺធ្វើនៅកិច្ចសង្គាយនីរូបរូបធម៌វិន័យទុករហូតសេះសល់ហើយយើងបានសិក្សាមកដល់សប្តាហ៍ថ្ងៃនេះហ្នឹងគឺកាន់តែរៀនកាន់តែអស្ចារ្យព្រះគុណរបស់ព្រះបរមគ្រូអញ្ចឹងហើយព្រះអង្គបានព្រមជាមួយព្រមពីព្រោះព្រមគិតថាសហម្បតិព្រមហ្នឹងណាសហម្បតិព្រមហ្នឹងគិតថាអូបើសិនជាព្រះអង្គមិនសំដែងធម៌ទេសត្វលោកនឹងវិនាសក្នុងន័យថាទម្រាំតែមានពពុតមួយអង្គកើតឡើងក្នុងលោកហ្នឹងវាមិនងាយហើយជាឱកាសដែលសត្វលោកនឹងគួរតែបានស្ដាប់បើសិនជាព្រះអង្គមិនសំដែងមែនសត្វលោកនឹងវិនាសចាកមគ្គផលដ៏ច្រើនហ្នឹងឯងក៏ក្រាបទូលព្រះអង្គសូមព្រះទេមេត្តាប្រោះពីព្រះអង្គថាសត្វខ្លះគង់មានទូលីតិចនៅក្នុងភ្នែកគង់តែឆាប់ឃើញហើយរីឯសត្វខ្លះមានទូលីមធ្យមនៅក្នុងភ្នែកគង់បានជាឧបនិស្ស័យហើយសត្វខ្លះដែលមិនមានឧបនិស្ស័យវាតាមនឹងទៅចោះហ្នឹងហើយប៉ុន្តែយើងស្ដាប់ចឹងមកហាក់ដូចជាថាបើមិនមានព្រំនឹងទេអឺព្រះមិនសំដែងទេអីចឹងណាតែនេះក៏ជាធម្មតារបស់ដែលល្អក្រៃលែងហ្នឹងគឺថាវាមិនចេះតែបានមកដោយឯងឯងវាត្រូវតែមានការចូលរួមសហការពីគ្រប់រឿងចឹងបាទហើយនៅពេលដែលព្រះអង្គយល់ព្រមថានឹងត្រាច់ទៅដើម្បីសំដែងពធប្រោសសត្វលោកហ្នឹងព្រះអង្គត្រូវការតែបន្តិចប៉ុណ្ណោះពីសត្វលោកដោយព្រះអង្គឧទានឡើងថាទ្វារនៃព្រះនិព្វាននឹងបើកហើយសត្វដែលមានសោតៈនឹងបញ្ចេញតដៃមកហ្នឹងហើយបាច់អស់លុយអស់កាក់អីទេបញ្ចេញតដៃមកហ្នឹងហើយពាក្យព្រះអង្គត្រាស់ថាទ្វារនៃព្រះនិព្វានបើកហើយសត្វដែលមានសោតៈចូលបញ្ចេញនៅដៃមកចុះដៃនឹងគឺសទ្ធាណាគឺសទ្ធាហ្នឹងហើយអត់អាចយកលុយយកកាក់អីទៅទិញសច្ចធម៌បានក្រៅពីមានសទ្ធាទេបងប្អូនអ្នកវាអស្ចារ្យទៅនឹងហើយបើសិនជាធម៌នឹងសម្រាប់លក់សម្រាប់ដូរមាគីនឹងសម្រាប់វណ្ណៈនេះសម្រាប់វណ្ណៈនោះអានឹងមិនខ្វះអ្នកមានលុយទៅទិញយកទេអញ្ចឹងណាមិនខ្វះមានអ្នកមានលុយទៅទិញយកទេហ្នឹងហើយប៉ុន្តែជាភពសំណាងល្អព្រះអង្គអត់តម្រូវថាត្រូវមានមាសមានប្រាក់អីទេអត់ទេឲ្យតែមានសទ្ធាមកគឺទទួលបានឯសច្ចធម៌របស់ព្រះអង្គនឹងតែមេរៀនរបស់ព្រះអង្គហ្នឹងគឺត្រូវការតែម្យ៉ាងគាត់មានតែសទ្ធាទេដែលជាដៃទទួលយកនៅសច្ចធម៌ហ្នឹងបានហ្នឹងហើយខ្ញុំប្រៀបពីការលំបាកក្នុងការស្វះស្វាយរកហ្នឹងបើព្រះអង្គរកដំបូងវាលំបាកខ្លាំងណាស់ប៉ុន្តែបើប្រៀបមកសម័យបច្ចុប្បន្នដែលពធនឹងគង់នៅឡើយប្រៀបធៀបនឹងការស្វែងរកស្ដាប់សច្ចធម៌នឹងហ្នឹងទទួលយកនៅសច្ចធម៌នឹងប្រៀបជាមួយនឹងការទៅរកម្ហូបអាហារទទួលទាននឹងมันលំបាកខ្លាំងដូចទៅរកម្ហូបអាហារទេតែបើទៅជាលំបាកទទួលមិនបាននឹងគឺថាខ្វះតែរឿងមួយគត់មិនខ្វះលុយគឺខ្វះសទ្ធានឹងតែម្ដងរៀនធម៌នឹងមិនបានស្ដាប់ធម៌នឹងមិនបានគ្មានរឿងខ្វះលុយគឺខ្វះតែសទ្ធាមួយគត់ព្រះអង្គបញ្ជាក់ច្បាស់ថាសត្វណាក៏ដោយឲ្យតែមានដៃគឺសទ្ធាទទួលយកធម៌ព្រះអង្គបានទាំងអស់បាទហើយ
មរតកគឺព្រះធម៌នេះណាបងប្អូនត្រូវជ្រាបថាសូម្បីតែមហេសីជាទីស្រឡាញ់របស់ព្រះអង្គក៏ព្រះអង្គមិនបានបកគលរិទ្ធសម្បត្តិឲ្យក្រៅពីព្រះធម៌ដែររាហុលដែលជាបុត្រតែដ៏តូចមួយរបស់ព្រះអង្គក៏ព្រះអង្គមិនបានប្រទាននៅរាជសម្បត្តិឬក៏មាសប្រាក់អលង្ការណាមួយឲ្យដែរដោយកាលដែលរាហុលមានអាយុ7ឆ្នាំរាហុលគឺបុត្ររបស់ព្រះអង្គណាហ្នឹងហើយពេលដែលព្រះអង្គបដិសន្ធិឡើងដោយបុណ្យបារមីរបស់ព្រះអង្គច្រើនហ្នឹងគឺកំណត់ទ្រព4រដៅដែលផុសតាំងពីក្នុងដីមកហើយកំណត់ទ្រព្យហ្នឹងគឺកើតយកមិនចេះអស់គឺថាកើតឡើងសម្រាប់ព្រះអង្គពីព្រោះថាបើព្រះអង្គមិនទៅបួសទេព្រះអង្គនឹងទៅជាស្ដេចចក្រហ្នឹងហើយហើយមនុស្សក្នុងសកលចម្ពូទ្វីបហ្នឹងនឹងសម្បូរសบายដោយកំណត់ទ្រព្យរបស់ព្រះអង្គក្នុងភាពជាស្ដេចចក្រហើយព្រះមេដាគឺពនាមពនាងពំពីយសោធរាមេដារបស់រាហុលដែលជាអតីតមហេសីរបស់ព្រះអង្គហ្នឹងហ្នឹងហើយបានប្រើឲ្យរាហុលហ្នឹងទៅសុំសិទ្ធអញ្ចឹងសុំសិទ្ធសុំសិទ្ធគ្រប់គ្រងកំណត់ទ្រព្យហ្នឹងទៅសុំមរតកនាងក៏យល់ដែរថារបស់នឹងរបស់កើតដោយបុណ្យរបស់ព្រះស្វាមីនឹងតាំងពីព្រះស្វាមីចេញទៅបួសទៅកំណត់ទ្រព្យនឹងក៏លិចចុះទៅក្នុងផែនដីវិញអញ្ចឹងបើសិនជាព្រះអង្គព្រមប្រគល់ឲ្យនរណាវានឹងជាបុណ្យរបស់នរនោះហើយនាងគិតអញ្ចឹងហើយរបស់បិតាវាសំគួរតែដល់បានដល់កូនឃើញទេសំគួរតែបានដល់កូនអញ្ចឹងព្រះហុលក៏ទៅតាមបណ្ដាំរបស់ព្រះមេដាដើម្បីទៅសុំនៅរដៅទ្របនឹងពេលនោះព្រះរាមាពភាព្រះអង្គទ្រង់ព្រះចិន្តាថាទ្របសម្បត្តិក្នុងលោករាជសម្បត្តិទ្របសម្បត្តិកើតជាតិណាឲ្យជាតិនោះកើតជាតិណាឲ្យជាតិនោះហើយរាហុលកុមារនេះធ្លាប់ជាបុត្ររបស់ព្រះអង្គនឹងរាប់ម៉ឺនរាប់សែនជាតិមកហើយឧបនិស័យជាបុត្រនឹងបិតានឹងគឺថារាប់សែនជាតិមកហើយមិនមែនទៅតែជាតិនឹងទេហើយកើតជាតិណាឲ្យជាតិនោះវិនិច្ឆ័យអស់ជាតិនោះវាគ្មានបានឆ្អែតអីទេហ្នឹងហើយដូចកាលដែលព្រះអង្គកើតជាពវេសន្តរកាលនោះព្រះរាហុលក៏គឺជាលីនឹងឯងជាលីនឹងជាលីនឹងនាងក្រឹស្នានាងក្រឹស្នាបានមកជាអបលវណ្ណាធេរីហើយក្រឹស្នាបានមកជាព្រះរាហុលនេះឯងបាទឯព្រះអង្គទ្រង់ឃើញថាគ្រប់ជាតិទាំងអស់ហ្នឹងឲ្យជាតិណាឲ្យអស់ជាតិហ្នឹងរាជសម្បត្តិដែលព្រះអង្គមានតែងតែប្រគល់ឲ្យបុត្ររហូតជាតិមុនណាតែងតែប្រគល់ឲ្យប៉ុន្តែឲ្យជាតិណាអស់ជាតិនោះឲ្យជាតិណាអស់ជាតិនោះអញ្ចឹងបានព្រះអង្គទ្រង់ព្រះចន្ទាថាតទៅតថាគតនឹងឲ្យនៅអរិយទ្រព្យដែលជាទ្រព្យឲ្យហើយឆ្អែតនឹងឲ្យហើយនឹងធ្វើឲ្យរាហុលរួចផុតទុក្ខព្រះអង្គប្រគល់ឲ្យនៅអរិយវិន័យអរិយទ្រព្យនេះឯងគឺការសម្ដែងធម៌
ប្រោះរាហុលឲ្យរាហុលសាងភ្នូហើយឲ្យប្រតិបត្តិនៅធម៌វិន័យនឹងរហូតព្រះរាហុលបានសម្រេចជាព្រះអរហន្តឃើញទេហើយព្រះអង្គទ្រង់ប្រទានឲ្យព្រះរាហុលបណ្ណាក៏ព្រះអង្គទ្រង់ប្រទាននៅធម៌នោះដល់យើងទាំងអស់គ្នាមិនលើសពីរាហុលដែរព្រះធម៌ព្រះវិន័យដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនោះឃើញថាបើសិនបើមានប្រាក់អលង្ការតណៈយុសៈភាពជាស្ដេចភាពជាមន្ត្រីវាមានសារៈសំខាន់ជាងសច្ចធម៌នោះព្រះអង្គប្រកាសជាទុកឲ្យរាហុលនៅសោយរាជ្យហើយពីព្រោះព្រះរាហុលគឺជាបុត្ររបស់ព្រះអង្គប៉ុន្តែព្រះអង្គទ្រង់ឃើញថាមានរបស់ដ៏មានតម្លៃជាងសម្បត្តិនៅក្នុងលោកនេះគឺការបាននៅអរិយទ្រព្យនឹងចឹងពុទ្ធបរិស័ទយើងគឺមិនចាំបាច់ចំណាយច្រើនទេសម្រាប់ធម្មហានេះគឺធ្វើយ៉ាងណាឲ្យតែសទ្ធានៅក្នុងការស្ដាប់ការសិក្សារៀនសូត្រនៅព្រះពុទ្ធវចនៈនឹងកើតឡើងទៅគឺទទួលបានហើយមិនដូចជារបស់របរប្រើប្រាស់ខាងក្រៅទេយើងត្រូវចំណាយលុយកាក់ត្រូវទិញត្រូវធ្វើការទើបទទួលបានក៏ប៉ុន្តែព្រះធម៌នេះហ្នឹងហើយបើនិយាយពីការចំណាយគឺចំណាយតិចបំផុតសម័យនេះបិដកអីមាននៅក្នុង website អាចចំណាយលុយតិចតួចដាក់អ៊ីនធឺណិតហើយ download យកមកទុកអានអីចឹងទៅហើយចំណាយពេលវេលាខ្លះដើម្បីសិក្សាដែលចំណាយនឹងមិនពាក់ព័ន្ធនឹងលុយកាក់ច្រើនទេនឹងឲ្យតែមានសធាអញ្ចឹងណាឲ្យតែមានសធាមួយត្រូវការតែមួយហ្នឹងឯងត្រូវការតែមួយហ្នឹងឯងមិនត្រូវការច្រើនទេនឹងចឹងយើងកុំភ្លេចថាយើងទាំងឡាយគឺកើតតាន់ពេលដែលគួរតែមានសំណាងកុំឲ្យខ្លាយជាបុគ្គលអភ័ព្វទាំងដែលនៅក្នុងពិភពដែលគួរតែមានភ័ព្វអានេះដោយថាយើងទៅដល់កន្លែងភ្នំមាសភ្នំពេជ្រហើយយើងចុះមកវិញដោយដៃទៅទេតែយើងកើតមកនេះចំពេលដែលអាចទទួលនៅអរិយទ្រព្យដែលព្រះបរមគ្រូជាម្ចាស់នៃយើងនឹងធ្លាប់ឲ្យបុត្រជាទីស្រឡាញ់របស់ព្រះអង្គណាបុត្រជាទីស្រឡាញ់របស់ព្រះអង្គហ្នឹងគឺព្រះរាហុលហ្នឹងគឺឲ្យនៅអរិយទ្រព្យហ្នឹងឯងគឺសម្ដែងធម៌ប្រាប់ហ្នឹងឯងគ្មានអីលើសពីប៉ុណ្្នឹងឯងហ្នឹងហើយអត់មានអីលើសពីអ្នកដតីដែលចូលមកកាន់សាសនានេះក៏មិនមានអីបានអីពីព្រះអង្គលើសពីអ្វីដែលយើងគួរតែទទួលបានដែរណាបាទហើយឥឡូវចូលទៅប្រធានបទបានជាខ្ញុំដាក់នៅប្រធានបទបែបនឹងឲ្យយើងឃើញទៅដល់ពុទ្ធវចនៈដែលព្រះអង្គសម្ដែងកុំឲ្យយើងចេះតែគិតខ្លួនឯងព្រួយបារម្ភខ្លាចបាត់ព្រះពុទ្ធសាសនាហើយយើងទៅធ្វើអំពើផ្សេងនឹងឲ្យជួនកាលយើងទៅជេរបចោលគ្នាហើយថានេះបំផ្លាញសាសនានោះមិនលើកតម្កើងសាសនាហើយទាំងដែលយើងកំពុងតែធ្វើអំពើអកុសលជៀសភ្លើងកំហឹងដាក់គ្នាអីជាដើមបាទហ្នឹងហើយសាសនានេះនឹងតាំងនៅព្រោះការចម្រើនឡើងនៃធម៌ល្អទេមិនមែនតាំងនៅព្រោះការចម្រើនអកុសលធម៌ឡើយហ្នឹងហើយអញ្ចឹងបើបងប្អូនយើងមានពេលណាខ្ញុំប្រាប់បេដកលេខបណ្ណាបើខ្ញុំមើលបេដកបេដកលេខ43បាទលេខ43ណាក្នុងចំណងជើងដែលខ្ញុំដាក់ហ្នឹងគឺបេដក
នៅក្នុងសត្វណបេដកបត្រៃបេដកលេខ43ហើយខ្ញុំនឹងលើកសូត្រខ្លះខ្លះបេដកខ្លះខ្លះវត្ថុបំណងខ្ញុំឲ្យចង់ឲ្យបងប្អូនងាកមករកពុទ្ធវចនៈកុំឲ្យចេះតែតាមគ្នាតាមគ្នានេះនោះតាមភ្នែកឬក៏ថាឮតតគ្នាមិនបានសិក្សានៅព្រះពុទ្ធវចនៈខ្ញុំលើកក៏វាមិនបានតាមលំដាប់លំដោយក៏ពិតមែនប៉ុន្តែស្របតាមប្រធានបទដែលខ្ញុំចង់និយាយខ្ញុំដកយកសេចក្តីក្នុងបត្រៃវិដកនឹងដើម្បីឲ្យពាក្យពេចន៍ក្នុងបត្រៃវិដកនឹងបានទលំទលេនៅក្នុងសង្គមយើងឲ្យឃើញថាពាក្យរបស់ព្រះបរមគ្រូនៅតែជាពាក្យរស់រវើកដែលយើងនិយាយយើងត្រូវតែអាងព្រះពុទ្ធដីកាហ្នឹងឯងអត់អាងឆ្លោះទេអត់អាងឆ្លោះអត់អាងបកែកអត់អាងបាទទឹកថាយល់ខ្លួនយើងយកមកឆ្លោះគ្នាអត់ណាដោយពាក្យកំណាបខ្ញុំលើតមកមិនដឹងថាលោកអ្នកប្រាជ្ញាតែងទេលោកតែងថាឫស្សីអាងបន្លាការពារខ្លួនប្រាជ្ញាអាងច្បាប់ក្បួនការពារខុសជួនពេលគ្មានអាងអ្វីទាំងអស់អាងទៅឆ្លោះតទល់កម្លាំងបាយណាគឺភាពជាបណ្ឌិតភាពជាអ្នកប្រាជ្ញានឹងគឺត្រូវមានអំណះអំណាងត្រូវមានក្បួនច្បាប់និយាយអីហ្នឹងគឺថាមិននិយាយតាមមានអ្នកហ្នឹងត្រូវមានហេតុផលអីត្រឹមត្រូវឬក៏មានក្បួនច្បាប់មកការពារនៅពាក្យសម្ដីរបស់ខ្លួនអាចយកទៅពាក្យឆ្លោះនឹងយកទៅឆ្លោះទេប៉ុន្តែបើធៀបជាជួនពេលហ្នឹងគ្មានអាងអីទេគឺអាងកខឹងអាងទៅឆ្លោះអាងទៅតទល់ដោយពាក្យដោយសម្ដីឬក៏ដោយកម្លាំងបាយអញ្ចឹងនៅមានយើងជាពុទ្ធបរិស័ទផងក៏យើងយល់ជាជែកគ្នាក្នុងកិច្ចប្រតិបត្តិក្នុងព្រះសាសនានេះគួរតែមានបត្រៃបិដកនឹងជាគោលអញ្ចឹងឥឡូវខ្ញុំអានសេចក្តីទាំងស្រុងនៅក្នុងបត្រៃបិដកលេខ43ទំព័រទី14 នៅក្នុងសុគតសូត្រក្នុងឥន្ទ្រីវៈកន្លែងនេះខ្ញុំចាប់យកតែបន្តិចទេនៅក្នុងកន្លែងហ្នឹងបើយើងរាប់បន្តពីក្រោមទៅលើ1 2 3 4 5 6បន្តចាប់ពីពាក្យកដាលបន្តទៅណាខ្ញុំមិនអានសូត្រហ្នឹងតាំងពីលើទេខ្ញុំយកតែចំណុចដែលធ្វើឲ្យព្រះសទ្ធំនឹងសាបសូន្យរួចទៅចប់ពីហ្នឹងទៅបានបងសម្ដែងពីការដែលឲ្យព្រះសទ្ធំហ្នឹងតាំងនៅមួយដោយប្រការណាណាចឹងខ្ញុំអានទាំងស្រុងផ្នែកតែសម្រាយទេថាមនាលភិក្ខុទាំងឡាយធัว4ប្រការនេះប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធំមានន័យថាព្រះសទ្ធំឲ្យតែធัว4នឹងកើតឡើងព្រះសទ្ធំនឹងសាបសូន្យណាចឹងណាហ្នឹងហើយមិនមែនរឿងដតីទេព្រះសទ្ធំនឹងគឺធัววិន័យដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងដែលយើងស្គាល់ថាជាពុទ្ធសាសនាពុទ្ធសាសនាយើងគោរពស្រឡាញ់ហ្នឹងយើងប្រតិបត្តិនឹងហើយព្រះសទ្ធំនឹងនឹងសាបសូន្យដោយធម៌4ណាដោយហេតុ4ឬក៏ធម៌4ហ្នឹងហើយហើយបានព្រះអង្គសួរថាធម៌4ប្រការគឺអ្វីខ្លះធម៌4ប្រការគឺអ្វីខ្លះនេះដែលព្រះអង្គលើកជាប្រធានបទមកហើយហើយមានចំនួនអញ្ចឹងហើយព្រះអង្គសួរថាធម៌4ប្រការគឺអ្វីខ្លះព្រះហើយព្រះអង្គអត់មានត្រូវការចម្លើយពីភិក្ខុទេព្រះអង្គគាត់បានលើកជាសំណួរឲ្យឆ្លើយទៅតែម្ដងសំណួរបែបហ្នឹងហៅថាកថេតកម្មយតាបច្ឆាឯន័យថាជាសំណួរដែលព្រះអង្គលើកដោយខ្លួនឯងហើយនឹងសម្ដែងដោយប្រតិដោយព្រះអង្គឯង
មនីលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះក្នុងសាសនានេះព្រះអង្គអត់និយាយក្នុងសាសនាដទៃទេគឺនៅក្នុងពុទ្ធសាសនានៅក្នុងធម្មវិន័យហ្នឹងមនីលភិក្ខុទាំងឡាយភិក្ខុទាំងឡាយក្នុងសាសនានេះរៀនព្រះសូត្រដែលខ្លួនរៀនខុសរៀនដែរតែរៀនខុសអញ្ចឹងណាដោយបត់នឹងផ្សេងចេញដែលរៀបរៀងខុសលំដាប់ណារៀនអត់តាមលំដាប់លំដោយរៀនខុសទំនងមនីលភិក្ខុទាំងឡាយបត់នឹងផ្សេងចេញដែលរៀបរៀងខុសលំដាប់រមែងយល់សេចក្តីបាក់ដោយលំបាកវាអត់មានលំដាប់លំដោយវាអត់មានរបៀបវិយាករហ្នឹងហើយដល់អត់រៀនតាមលំដាប់យល់បានដោយលំបាកនិយាយដល់កន្លែងហ្នឹងខ្ញុំនឹកឃើញពេលគេសូត្រធម៌ដេញខ្មោចគេមានសូត្រឥតិបិសោបិច្រាស់បដ ாய் ឃើញទេអានោះសិតតែខុសហ่ะព្រោះយើងយកមកធ្វើធម៌បកែតាមពិតវាខុសទាំងអក្ការៈវាខុសទាំងពាក្យប្រែត្រឡប់ចុះត្រឡប់ឡើងហ្នឹងយើងទៅជាធម៌បកែវិញហ่ะយើងជាអំណរគ្នាគ្រប់ត្រួតតែអញ្ចឹងបន្តទៀតខ្ញុំអានបន្តទៀតមនីលភិក្ខុទាំងឡាយភិក្ខុទាំងឡាយក្នុងសាសនានេះរៀនព្រះសូត្រដែលខ្លួនរៀនខុសដោយបត់នឹងជិញជាអ្នកដែលរៀបរៀងខុសលំដាប់មនីលភិក្ខុទាំងឡាយបត់នឹងជិញជាអ្នកដែលរៀបរៀងខុសលំដាប់រមែងយល់សេចក្តីបាទដោយលំបាកឃើញទេតែរៀបរៀងខុសលំដាប់យល់បានដោយពិបាកមនីលភិក្ខុទាំងឡាយនេះជាធម៌ទី1ហ្នឹងហើយអញ្ចឹងធម៌នឹងមិនដឹងមុខក្រោយអត់មានរបៀបនៃការរៀបចំឲ្យមានការសនុករៀនបើរៀននៃមកចប់ក្នុងមកចប់អត់តាមលំដាប់លំដោយណាអានឹងឯងកាលណាធัวនឹងមិនបានរៀនតាមលំដាប់លំដោយរៀនតាមអ្វីដែលគេបើរៀនមកខុសលំដាប់លំដោយការយល់សេចក្តីបានដោយលំបាកនេះជាធัวទី1ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធម្មទី1ពាក់ព័ន្ធនឹងការរៀននឹងតែមកអត់មានការអីរឿងផ្សេងទេតែមកខ្ញុំលើកជាបព្វភៈខាងដើមនោះគឺថាយើងត្រូវការតែមួយទេគឺសទ្ធាក្នុងការជ្រះថ្លាសិក្សាស្ដាប់ពាក្យរបស់ព្រះពុទ្ធនឹងមនីលភិក្ខុទាំងឡាយមួយទៀតភិក្ខុទាំងឡាយជាមនុស្សដែលគេប្រដៅបានដោយក្រណាហ្នឹងហើយជំរាបផងដែរថាពាក្យថាភិក្ខុក្នុងទីនេះគឺរាប់ទាំងភិក្ខុណីរាប់ទាំងសាមណេរសាមណេរីបាសបាសិកាដូចនៅក្នុងសតបដ្ឋានសូត្រដែរចឹងណានៅក្នុងសតបដ្ឋានសូត្រអិធភិក្ខវេភិក្ខុដូចគ្នាអញ្ចឹងថាភិក្ខុក្នុងសាសនានេះប៉ុន្តែអរិយថាបញ្យល់ថាពាក្យថាភិក្ខុក្នុងសាសនានេះគឺរាប់យកទាំងអស់ទាំងភិក្ខុភិក្ខុណីសាមណេរសាមណេរីបាសកបាសិកាហ្នឹងហើយដែលជាអ្នកសិក្សានឹងឯងបាទប្រកបដោយធម៌ដែលគេដែលធ្វើឲ្យគេប្រដៅក្រមានន័យថាពិបាកឲ្យគេណែនាំពិបាកឲ្យគេឲ្យយោបល់នឹងធ្វើអីទៅវាចេះហ្នឹងឯងជាអ្នកមិនចេះអត់ធន់មិនទទួលពាក្យព្រៀនប្រដៅខាងស្ដាំណាពាក្យព្រៀនប្រដៅខាងស្ដាំគឺពាក្យដែលណែនាំត្រូវណាមនីលភិក្ខុទាំងឡាយនេះជាធម៌ទី2ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធម្មហ្នឹងឯងពីមួយរៀនខុសលំដាប់លំដោយអានេះអត់និយាយពីរឿងទៅរៀនអីខាងក្រៅសាសនាផងរៀនធម៌ហ្នឹងប៉ិនរៀនអត់តាមលំដាប់លំដោយត្រឹមត្រូវយល់បានដោយលំបាកទី2គេពិបាកបដៅគេពិបាកបរៀនគេពិបាកណែនាំមនីលភិក្ខុទាំងឡាយនេះជាធម៌ទី2ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធម្ម
តទៅទៀតមនុស្សភិក្ខុទាំងឡាយមួយទៀតភិក្ខុទាំងឡាយណាជាអ្នកមានសេចក្តីចេះដឹងច្រើនមានអាគមនិយាយដល់ស្ទាត់អាគមក្នុងទីនេះមិនសំដៅដល់មន្តអាគមទេគឺចង់និយាយថាចេះចេះនិយាយស្ទាត់ចងចាំនៅធម៌ចងចាំនៅវិន័យចងចាំនៅមេតិកាភិក្ខុទាំងនោះមិនញ៉ាំងបុគ្គលដតីឲ្យរៀនប្រសូតដោយគោរពលុះអំណះតទៅមុខប្រសូតរបស់ភិក្ខុទាំងនោះក៏ដាច់មូលលែងប្រដេសឋាននៅហ្នឹងហើយមនាលភិក្ខុទាំងឡាយនេះជាធម៌ទី3ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូន្យនៃព្រះសទ្ធម្មឃើញទេអញ្ចឹងទី1នោះគឺថាភិក្ខុរៀនខុសចឹងយល់បានដោយលម្អាហ្នឹងក៏ជាធម៌មួយដែលធ្វើឲ្យព្រះសទ្ធម្មនឹងនេះទី2បដៅក្រគេពិបាកបដៅពិបាកដែរណាជាងកាលបុះយូរបន្តិចទៅល្បីបន្តិចទៅនឹងគេក៏រូបពោជាច្រើនទៅមានណាហ៊ានបដៅបដៅទៀតឬមិនចេះបុះទេជាបាសបាសិកាក៏ដោយរៀនយូរទៅខ្លាចជាលោកគ្រូខ្លាចជាអ្នកគ្រូមានសះមានគុណគោរពចឹងទៅទោះមានកំហុសខុសឆ្គងអីក៏គេនិយាយមិនស្ដាប់ពួកអញវាគ្រូធំហើយអាហ្នឹងសឹងដល់ធានហ្នឹងហើយហើយដល់ទី3នេះមិននិយាយពីរៀនខុសទេនិយាយពីរៀនត្រូវហ្នឹងហើយអ្នកទី3ខ្ញុំអានដល់ទៀតមនុស្សវិខខទាំងឡាយមួយទៀតវិខខទាំងឡាយណាជាអ្នកមានសេចក្តីចេះដឹងច្រើនមានអាគមនិយាយដល់ស្ទាត់អាគមកន្លែងនេះគឺវិធីសាស្ត្រមិនមែនមន្តអាគមទេមានបើនិយាយពីនិយាយអាចបរៀនអាចអីស្ទាត់ជំនាញចងចាំនៅធម៌ចងចាំនៅវិន័យចងចាំនៅមេតិកាមានន័យថាចេះធម៌វិន័យនឹងស្ទាត់ល្អចេះបត្រៃបិដកនឹងអរិយធម៌នោះពីខកទាំងនោះមិនញ៉ាំងបកគលដតីឲ្យរៀនប្រសូតដោយគោរពលុះអំណះតទៅមុខប្រសូតរបស់ពីខកនោះក៏ដាច់មូលលែងប្រដេសឋាននៅឃើញទេអញ្ចឹងចេះមែនប៉ុន្តែអត់បរៀនគេអត់យកទៅចាយចាយគេចឹងព្រះសោតរបស់ភិក្ខុនោះក៏ដាច់មូលមិនព្រះសោតនោះផ្សេងពីលោកណាឧទាហរណ៍ចេះអីរៀនចេះអីចេះមេតិកាចេះវិន័យចេះធម៌នឹងស្ទាត់ចំណេញល្អអាចនិយាយពយល់ប្រាប់គេបានប៉ុន្តែអត់ធ្វើអញ្ចឹងអាចំណេះដែលចេះហ្នឹងអំណះតទៅពេលងាប់បាត់ទៅមានអីទៀតវាមិនដាច់មូលដាច់ឫសគល់វាអត់មានសេះសល់អីឃើញទេហ្នឹងហើយយើងចេះដឹងធម៌វិន័យនឹងល្អឥតខ្ចោះប៉ុន្តែមិនយកធម៌យកវិន័យហ្នឹងយកទៅចាយយកទៅបង្រៀនមិនឲ្យអ្នកដទៃរៀនអញ្ចឹងអាការចេះដឹងរបស់យើងហ្នឹងវានឹងងាប់តាមពេលយើងស្លាប់បាត់ហ្នឹងណាឃើញទេអាហ្នឹងក្នុងន័យហ្នឹងសោះឲ្យឃើញថាម៉េចការដែលសិក្សាខ្លួនឯងក៏សំខាន់ការចេះដឹងខ្លួនឯងក៏សំខាន់ហើយការដែលញ៉ាំងអ្នកដទៃឲ្យចេះដឹងផងក៏សំខាន់នៅក្នុងមេតិកាទី3នេះនឹងយើងចឹងមិនថាយើងកុំរារាំងនៅក្នុងការដែលគេសិក្សារៀនសូត្រហើយកុំរារាំងនៅក្នុងការដែលគេចែកចំណេះចេះដឹង
ចឹងណាការរៀបរៀងមិនឲ្យគេចែកចំណេះចេះដឹងហ្នឹងគឺបាបធ្ងន់ណាស់បាបធ្ងន់ណាស់នឹងសាងពូជល្ងង់សាងពូជមិនដឹងហ្នឹងហើយកើតជាតិណាណាទោះជួបប្រពុតក៏ដោយក៏វាចេះតែមានរឿងរៀបរៀងមិនឲ្យយើងជួបធัวដែរពីព្រោះការដែលយើងហាមគេមិនឲ្យយល់ធัวនោះឯងបាទមនាលពិខទាំងឡាយនេះជាធัวទី3ដែលប្រព្រឹត្តទៅដើម្បីសេចក្តីសាបសូន្យមានសាបសូន្យនៃព្រះសទ្ធំហ្នឹងទី3ណាយើងពិខហ្នឹងអត់អក្រក់ទេណាបើយើងមើលទៅចំណុចទី3នេះគឺថាសិក្សាដោយល្អចេះចាំមេតិការធัววินัยអត់នៅលោកអត់បរៀនគេគាត់អត់បរៀនគេអញ្ចឹងខ្ញុំនិយាយថាពាក្យពិខហ្នឹងយើងកុំសំដៅតែពិខមួយបើយើងនិយាយតែពិខមួយហើយយើងយល់ថាត្រឹមតែពិខមួយចុះសាមណេរលោកចេះហើយកាលនោះមានពិខណីដែរណាចុះបាសបាសិកាដូចជំរាបចឹងថាពាក្យថាពិខក្នុងទីនេះគ្រាន់តែជាពាក្យច្បងគេប៉ុន្តែនិយាយនៅក្នុងបរិស័ទក្នុងសាសនានេះរួមទាំងអបាសកបាសិកាដែរហ្នឹងហើយមួយទៀតមនាលពិខទាំងឡាយមួយវិញទៀតពិខទាំងឡាយជាថេរៈជាអ្នកប្រតិបត្តិដើម្បីឲ្យកើតបច្ច័យច្រើនប្រព្រឹត្តបន្ធូរបន្ថយអានេះវាពាក្យប៉ុណ្្នឹងកំហោះជាប្រធានក្នុងការប្រតិបត្តិបន្ធូរបន្ថយជាអ្នកដាក់ធុរៈក្នុងវិវេកមិនប្ររពព្យាយាមដើម្បីដល់នូវគុណពិសេសដែលខ្លួនមិនតន់ដល់ដើម្បីសម្រេចគុណពិសេសដែលខ្លួនមិនតន់បានសម្រេចដើម្បីធ្វើឲ្យជាក់ច្បាស់នូវគុណពិសេសដែលខ្លួនមិនតន់ធ្វើឲ្យជាក់ច្បាស់ប្រជុំនៃជនដែលកើតខាងក្រោយគឺសទ្ធិវិហារកនិងអន្តេវាសិតសទ្ធិវិហារកសិស្សដែលទៅបួសក្នុងឧបជាណាអានឹងក៏ជាសិស្សរបស់ឧបជានោះហៅថាសទ្ធិវិហារកហើយនិងអន្តេវាសិតគឺជាអ្នកស្នាក់នៅអាស្រ័យរៀនសូត្រជាមួយគ្រូណាក៏ហៅថាអន្តេវាសិករបស់គ្រូនោះក៏យកតម្រាប់តាមពិខុជាថេរៈទាំងនោះប្រជុំនៃជនទាំងនោះឯងជាអ្នកប្រតិបត្តិដើម្បីឲ្យកើតបច្ច័យច្រើនប្រព្រឹត្តបន្ធូរបន្ថយជាប្រធានក្នុងការប្រតិបត្តិបន្ធូរបន្ថយជាអ្នកដាក់ធុរៈក្នុងវិវេកមិនប្ររពព្យាយាមដើម្បីដល់នូវគុណពិសេសដែលខ្លួនមិនតន់ដល់ដើម្បីសម្រេចគុណពិសេសដែលខ្លួនមិនតន់បានសម្រេចដើម្បីធ្វើឲ្យជាក់ច្បាស់នូវគុណពិសេសដែលខ្លួនមិនតន់បានធ្វើឲ្យជាក់ច្បាស់មនាលពិខុទាំងឡាយនេះជាទីធូទី4ដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យសាបសូននៃព្រះសត្វធម្មទី4នេះរៀងចក្រៃជាងគេបើយើងគិតមើលណាហ្នឹងហើយទី1បើយើងនិយាយពីវិបត្តិទី1គឺជារឿងផ្ទាល់ខ្លួនបើថារៀនវាតាមដាប់ដោយទៅវាលោកមិនសូវយល់ច្បាស់ប៉ុណ្ណឹងជារឿងខ្លួនឯងទី2ជាមនុស្សដែលគេបដៅក្រគេពិបាកបដៅក៏ខាតប្រយោជន៍ខ្លួនឯងទី3អាចពាក់ព័ន្ធដល់អ្នកដតីខ្លះដែរពីព្រោះចេះចាំធម៌វិន័យចាំមេត្តាច្រើនក៏ប៉ុន្តែមិនញ៉ាំងអ្នកដតីឲ្យរៀនឬថាមិនបង្រៀនបន្តទៅអ្នកដតីការចំណេះចេះដឹងហ្នឹងវានឹងបាត់ទៅដោយខ្លួនឯងហើយអ្នកដតីដែលអាចចេះដឹងជាមួយបានក៏មិនបានឱកាសក្នុងការចេះដឹងតែប៉ុណ្្នឹងឯងតែឲ្យគេចង្រៃយ៉ាងម៉េចដោយសារលោកអត់ទេគ្រាន់តែមិនបានចេះដឹងពីលោកតែប៉ុណ្ណោះក៏ប៉ុន្តែទី4នេះនិយាយពីថេរៈដែលជាអ្នកប្រតិបត្តិដើម្បីបច្ច័យណាបច្ច័យ4ហ្នឹងណាធ្វើអ្វីដើម្បីអីដើម្បីតែបច្ច័យ4ដើម្បីគ្រឿងបូជាអីផ្សេងផ្សេងតែមកបន្ធូរបន្ថយកិច្ចប្រតិបត្តិក្នុងធម៌ក្នុងវិន័យ
ហ្នឹងជាអ្នកដាក់ធរៈចុះក្នុងវិវេកវិវេកហ្នឹងមាន3អរិកថាលោកបញ្ជាក់ថាមានកាយវិវេកចិត្តវិវេកហើយនឹងឧបតិវិវេកនឹងកាយវិវេកជាប្រកដីលោកចូលចិត្តនៅក្នុងទីស្ងាត់អីហ្នឹងបើជាភិក្ខុអ្នកបួសអីហ្នឹងហើយចិត្តវិវេកការប្រព្រឹត្តនៅក្នុងអធិចិត្តហ្នឹងហើយឧបតិវិវេកគឺប្រព្រឹត្តទៅដើម្បីស្ងប់ចាក់កិលេសគឺមេគាសម្ដៅដល់ព្រះនិព្វានហើយមិនព្យាយាមដើម្បីដល់នូវគុណពិសេសដែលខ្លួនមិនតន់ដល់ទេដាក់ធរៈចុះអត់ខ្វល់ខ្វាយនៅក្នុងកិច្ចប្រតិបត្តិដើម្បីដុតកម្ដៅកិលេសហ្នឹងហើយអញ្ចឹងដល់ពេលថេរៈមុនអ្នកចេះដឹងមុនប្រតិបត្តិដើម្បីបានតែបច្ច័យ4អញ្ចឹងដើម្បីលៀបសការៈអញ្ចឹងបច្ឆាជនរបស់គេឃើញទេនេះជាសទ្ធិវិហេរិតជាអន្តេវាសិកនឹងជាអ្នកជាសិស្សរៀនជាមួយក៏ប្រព្រឹត្តធូរថយតាមធូរថយទៅធូរថយទៅធូរថយទៅយូរយូរអស់ធ្វើអវិន័យលិញហ្នឹងហើយអាហ្នឹងចង្រៃជាងគេណាចង្រៃជាងគេក្រងគេហ្នឹងមនាលភិក្ខុទាំងឡាយធួទាំង4នេះប្រព្រឹត្តទៅដើម្បីកាន់នៅនៃព្រះសទ្ធំមិនឲ្យសំទោសមនាលភិក្ខុទាំងឡាយធួ4យ៉ាងនេះឯងដែលប្រព្រឹត្តទៅដើម្បីសេចក្តីវិនាសសាបសូន្យនៃព្រះសទ្ធំហើយលំដាប់គ្នានឹងនៅក្នុងទំព័រទី16នៅកណ្ដាលទំព័រហើយរាប់ពីក្រមទៅ1 2 3 4 5 6 7 8ហ្នឹងបងចាប់ផ្ដើមសំដែងថាតើព្រះសទ្ធំនឹងតាំងនៅដោយហេតុប្រមាណអញ្ចឹងយើងទាំងអស់គ្នាសត្វតែជាអ្នកចង់ឲ្យពុទ្ធសាសនារីកចម្រើនចង់ឲ្យព្រះសទ្ធំគឺធម៌របស់សាវរៈហ្នឹងរីកចម្រើនអញ្ចឹងយើងមើលថាតើព្រះអង្គបានផ្ដែផ្ដាំមកយ៉ាងម៉េចថាធ្វើយ៉ាងណាដើម្បីឲ្យព្រះសទ្ធំនឹងរីកចម្រើនហើយយើងទាំងអស់គ្នានឹងបានចូលរួមធ្វើនៅប្រការដូចជាព្រះអង្គផ្ដែផ្ដាំមកដែរឬទេហើយបើយើងខ្វះខាតតើត្រូវយើងគួរតែបំពេញដែរឬទេតោះយើងរៀនពាក្យព្រះអង្គទាំងអស់គ្នាមិនមែនពាក្យខ្ញុំទេមនាលភិក្ខុទាំងឡាយធម៌4នេះប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធំមិនឲ្យវិនាសសាបសូន្យទៅណាធម៌4គឺអ្វីខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះភិក្ខុទាំងឡាយក្នុងសាសនានេះរៀនព្រះសូត្រដែលខ្លួនរៀនត្រូវដោយបទនឹងព្យញ្ជនៈដែលរៀបរៀងត្រូវមនាលភិក្ខុទាំងឡាយបទនឹងព្យញ្ជនៈដែលរៀបរៀងត្រូវរមែងយល់សេចក្តីបានងាយឃើញទេអញ្ចឹងបានយើងគួរជ្រះថ្លាជាមួយគុណនៃព្រះអរហន្តទាំងឡាយដូចជាព្រះអរុទ្ធេចាពេលយើងរៀនយើងតែងតែនមស្ការលោកព្រះវិធមដោយសារលោករៀបរៀងឲ្យមានលំដាប់លំដោយចិត្តចេតសិករូបហ្នឹងគឺថាមានលំដាប់លំដោយចឹងទៅអ្នកសិក្សាហ្នឹងរៀនឆាប់យល់ឃើញទេហ្នឹងហើយមនាលភិក្ខុទាំងឡាយនេះជាធម៌ទី1តើប្រព្រឹត្តទៅដើម្បីកាន់នឹងនៃព្រះសទ្ធំមិនឲ្យវិនាសសាបសូន្យទៅមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុក្នុងសាសនានេះភិក្ខុទាំងឡាយជាអ្នកប្រដៅងាយហ្នឹងណាចេះដល់ណាក៏ដោយកុំជាមនុស្សប្របាក់ប្រដៅហ្នឹងណាប្រកបដោយធម៌ធ្វើឲ្យជាអ្នកប្រដៅងាយជាអ្នកចេះអត់ធន់ទទួលនៅពាក្យព្រៀមប្រដៅខាងស្ដាំហ្នឹងណាអញ្ចឹងដែលគេអាចបរៀនបានដែលគេអាចប្រដៅបានមានន័យថាជាបុគ្គលដែលចេះតែកើនចំណេះនឹងតទៅទៀតដែរ
ហើយបន្តទីមនីវិខទាំងឡាយនេះជាធទី2ដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធម្មក្រណផ្ទុយមកវិញណាបាទមិនឲ្យវិនិច្ឆ័យសាបសូន្យទៅមនីវិខទាំងឡាយមួយទៀតវិខទាំងឡាយជាអ្នកមានសេចក្តីចេះដឹងច្រើនមានអាគមគឺនិយាយដ៏ស្ទាត់ចងចាំនៅធម៌ចងចាំនៅវិន័យចងចាំនៅមេតិកាវិខទាំងនោះញ៉ាំងបុគ្គលដតីឲ្យរៀននៅព្រះសូត្រដោយគោរពលុះអំណះតទៅតទៅមុខព្រះសូត្ររបស់វិខនោះមិនបានដាច់ឫសតាំងនៅតតគ្នាឃើញទេអញ្ចឹងអ្នកដែលចេះដឹងមុនហ្នឹងក៏រៀនដល់អ្នកចេះដឹងក្រោយហ្នឹងតែចំណេះហ្នឹងវាចេះតតតគ្នាហ្នឹងហើយបើចេះអត់បរៀនវាដាច់ត្រឹមហ្នឹងចំណេះរបស់ខ្លួនយើងវាដាច់ត្រឹមហ្នឹងហ្នឹងហើយអញ្ចឹងនេះចំណុចតែព្រះអង្គប្រាប់ចំចំតែម្ដងមិនវិជ្ជវេទណាទេមនីលវិខទាំងឡាយនេះជាធម៌ទី3ដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធម្មមិនឲ្យវិនាសសាបសូន្យទៅមនីលវិខទាំងឡាយមួយវិញទៀតវិខទាំងឡាយជាថេរៈមិនប្រតិបត្តិដើម្បីឲ្យកើតបច្ច័យច្រើនមិនប្រតិបត្តិបន្ធូរបន្ថយដាក់ធរៈចុះក្នុងការប្រតិបត្តិបន្ធូរបន្ថយចេញគឺអាចធូរថយប្រព្រឹត្តធូរថយហ្នឹងអត់យកមកដាក់ទេជាប្រធានក្នុងវិវេកប្រារព្ធព្យាយាមដើម្បីដល់នូវគុណវិសេសដែលខ្លួនមិនតន់ដល់ដើម្បីសម្រេចគុណវិសេសដែលខ្លួនមិនតន់សម្រេចដើម្បីធ្វើឲ្យជាក់ច្បាស់នូវគុណវិសេសដែលខ្លួនមិនតន់ធ្វើឲ្យជាក់ច្បាស់ប្រជុំជនដែលកើតខាងក្រោយគឺសទ្ធិវិហារកនិងអទេវាសិកក៏យកតម្រាប់តាមវិខនោះប្រជុំជនទាំងនោះជាអ្នកមិនប្រតិបត្តិឲ្យកើតបច្ច័យច្រើនមិនប្រតិបត្តិបន្ធូរបន្ថយជាអ្នកដាក់ធរៈចុះក្នុងការប្រព្រឹត្តបន្ធូរបន្ថយជាប្រធានក្នុងវិវេកប្រារព្ធព្យាយាមដើម្បីដល់នូវគុណវិសេសដែលខ្លួនមិនតន់បានដល់ដើម្បីសម្រេចគុណវិសេសដែលខ្លួនមិនតន់បានសម្រេចដើម្បីធ្វើឲ្យជាក់ច្បាស់នូវគុណវិសេសដែលខ្លួនមិនតន់ធ្វើឲ្យជាក់ច្បាស់មនីលវិខទាំងឡាយនេះជាធម៌ទី4ដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធម្មមិនឲ្យវិនាសសាបសូន្យទៅមនីលវិខទាំងឡាយធម៌4យ៉ាងនេះឯងដែលប្រព្រឹត្តទៅដើម្បីតាំងនៅនៃព្រះសទ្ធម្មមិនឲ្យវិនាសសាបសូន្យទៅបាទហ្នឹងហើយសេចក្តីមានប៉ុណ្ណឹងបងប្អូនយើងចង់ចេះច្បាស់នៅក្នុងទសោតហ្នឹងយើងទៅមើលត្រៃបិដកលេខ43ណា43ទំព័រទី14តើហើយកដាលទំព័រมันផ្ដើមពីលើទេរាប់1 2 3 4 5 6បន្ទាប់ពីក្រោមហ្នឹងហើយចាប់ផ្ដើមធ្វើជាសិស្សព្រះអង្គចាប់ផ្ដើមយកព្រះអង្គជាគ្រូទើបយើងមានបិតារួមហើយផ្សារសច្ឈាមជាអ្នកសិក្សាពធព្រះវិន័យមានភាពកក់ក្ដៅនៅក្នុងធម្មវិន័យតែមួយបាទហើយសំខាន់ណាស់នៅចំណុចទី4បាញ់មិញនេះគឺសិស្សទាំងឡាយគឺតែមានគ្រូជាអារម្មណ៍បើគ្រូដាក់ធរៈប្រព្រឹត្តបន្ធូរបន្ថយជាពិសេសនៅក្នុងភេទជាបព្វជិតនឹងបើបួសក្នុងសំណាក់ណាដែលមានការដាក់ធរៈធូថយមិនប្រព្រឹត្តប្រតិបត្តិធម៌វិន័យសិស្សដែលមកថ្មីនឹងគ្នាក៏មិនដឹងថាត្រូវចាប់ផ្ដើមធ្វើឲ្យល្អជាងនឹងល្មិចកើតពីព្រោះថាការកើតមកជាបឋជននេះគឺថាវាធ្ងន់ដោយកិលេសស្រាប់នឹងមានតែទៅសាបគប់អ្នកដែលមានគុណធម៌ខ្ពស់ជាងយើងអានឹងទៅយើងអាចបន្ធូរបន្ថយពីកិលេសក្នុងចិត្តនឹងហើយយកគុណធម៌យកមកដាក់នៅក្នុងមង្គលសូត្រក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងការសែបគប់នឹងឲ្យសែបគប់បណ្ឌិតទាំងបានដូចជាឪពុកម្ដាយដែលយកកូនទៅឲ្យបួសនៅតូចតូចអីហ្នឹងក៏យើងត្រូវរើស
មើលកន្លែងណាមានការសិក្សារៀនសូត្របើបុះហើយមិនមានការសិក្សារៀនសូត្រអានឹងដូចយកភេទមួយយ៉ាងនៅយកទៅបង្អកចោលយកទៅក្រាំងចោលអុយស្ពឹកដៃស្ពឹកជើងអស់ហើយថែមទាំងបានលើការយល់ខុសដ៏ច្រើនហើយពាក្យថាសិក្សារៀនសូត្រហ្នឹងគឺសិក្សារៀនសូត្រធម៌វិន័យទើបជាកន្លែងត្រូវអញ្ចឹងណាបងប្អូននឹងឲ្យមានការសិក្សាធម៌វិន័យការសិក្សាធម៌វិន័យការសិក្សាដើម្បីប្រតិបត្តិអានឹងទៅឈ្មោះថាយើងជ្រើសរើសកន្លែងឲ្យកូនយើងដោះទៅជាបព្វជិតល្អហ្នឹងហើយបើសិនជាមិនមានការសិក្សាធម៌វិន័យហ្នឹងបួសក្រណបួសចាំវត្តអីអីអាណិតខ្ញុំអាណិតអត់មានបន្ទោសអីទេខ្ញុំអាណិតខ្ញុំដឹងថាមិនបានរីកចម្រើនអីទេកាលណាគ្មានសាលារៀនវត្តហ្នឹងមិនមានសាលារៀនយើងកុំកេងប្រវាញ់កម្លាំងលោកខ្ញុំដឹងដែរពុទ្ធបរិស័ទមួយចំនួនគាត់ខ្វល់ខ្លាចបាត់វត្តបាត់អារាមដែលថាមិនមានលោកទេមិនមានអ្នកណាចាំវត្តអីចេះចោះចឹងទៅគាត់ហាក់ដូចជាយកលោកនោះយកមកប្រើទៅសម្រាប់អាការងារវត្តរបស់គាត់នឹងមិនបានយកចិត្តទុកដាក់ឲ្យលោកសិក្សារៀនសូត្រព្រួយបារម្ភពេលមានវត្តអត់លោកចឹងទៅទៅមុនលោកពីនេះមកពីនោះមកហ្នឹងហើយហើយលោកដែលចាត់មកនឹងក៏មិនមានចំណេះចេះដឹងអីក្នុងការប្រហាត់បរៀនអីចឹងទៅបានមកសម្រាប់ខ្លួនទៅសាសិលរាល់ថ្ងៃចឹងទៅសម្រាប់ខ្លួននិមន្តទៅធ្វើបុណ្យធ្វើទានអីចឹងទៅយើងមើលមានអីខុសពីទីងងអត់មានរៀនអីអត់មានសិក្សាធម៌វិន័យអីអានឹងពុទ្ធបរិស័ទយើងក៏បីយល់ទៅនឹងដែរចឹងហើយបានជាខ្ញុំធ្វើកន្លែងមុនដំបូងពុទ្ធបរិស័ទទៅនមស្ការថ្វាយបង្គំទៅធ្វើបុណ្យឯណេះឯណោះមានប្រសង់អ្នកគោរពធម៌វិន័យចឹងក៏ចេះតែនិយាយតគ្នាអូប្រសង់នៅនឹងមានចរិយាការប្រព្រឹត្តនឹងគួរជាទីជ្រះថ្លាសម្រួមល្អមានការចេះដឹងល្អក្រុងជីវរនឹងក៏ល្អមានសណ្ដាប់ធ្នាប់នឹងជ្រះថ្លាណាបួលទៅទៀតខ្លាំងហ្នឹងជ្រះថ្លាណាហើយខ្ញុំក៏ប្រជុំនិយាយគ្នាថាតើយើងចង់បានរបៀបនឹងមានដែរទេចង់បានទៅធ្វើបុណ្យអញ្ចឹងញឹកដែរទេជាមួយប្រសង់ដែលមានសិលជាទីស្រឡាញ់មានការគោរពធម៌វិន័យអញ្ចឹងតើញាតិញោមចង់ទៅធ្វើបុណ្យទេថាចង់ហើយជុំឧទាហរណ៍បើសិនជាទៅឆ្ងាយអញ្ចឹងឆ្ងាយពីកន្លែងយើងជិះឡានមួយថ្ងៃបានដល់អញ្ចឹងឧទាហរណ៍ថាមានវត្តមួយដែលមានប្រសង់របៀបហ្នឹងនៅជិតយើងតើវាល្អដែរទេល្អអូបើមានអញ្ចឹងល្អថាហ្នឹងវាមិនអាចកើតឡើងបានទេបើយើងមិនជួយដាំនោះវាទល់តែចូលរួមដាំទល់តែចូលរួមរៀបចំហ្នឹងហើយទល់តែចូលរួមរៀបចំទាំងអស់គ្នាបានវាអាចមានកន្លែងសិក្សាធម៌វិន័យនឹងបានយើងកុំចង់បានតែផ្លែស្រាប់ចង់បានផ្លែត្រូវតែខំថែគល់ចឹងចូលរួមបដោះបដាលចូលរួមបើកឱកាសដើម្បីឲ្យមានការសិក្សាកាលណាមានឱកាសឲ្យលោកសិក្សាឲ្យលោករៀនសូត្រលោកក៏មានចំណេះចេះដឹងនឹងយកមកបញ្ញាបញ្យលយើងវាមិនមែនរឿងតដែលតដែលគ្រាន់តែមុនទៅបុណ្យតដែលតដែលសូត្រមុនតដែលតដែលទេសនាអានិសង្ឃតដែលតដែលវាអត់មានចម្រើនអីសោះបើសិនជាលោកបានសិក្សារៀនសូត្រមកលោកមានចំណេះដឹងពិតប្រាកដយល់ធោយល់អាននោះមកសម្ដែងប្រាប់យើងទៅកាន់តែជ្រះថ្លាឡើងនឹងហើយម៉ោង11ជាងហើយហើយខ្ញុំមានប៉ុណ្ណឹងហើយมันមានអីតទៅទៀតទេពុទ្ធិកាប៉ុណ្ណឹងល្មមគួរឲ្យយើងជ្រះថ្លាបានហើយឲ្យយើងឃើញគោលនៃការរីកចម្រើនហើយនឹងគោលនៃការវិនិច្ឆ័យទៅនៃព្រះសទ្ធមមិនមែននៅលើរឿងសំបរិយៈខាងក្រៅទេគឺនៅលើរឿងមួយគត់គឺសទ្ធាក្នុងការស្ដាប់ក្នុងការសិក្សារៀនសូត្រដោយល្អនឹងនិយាយដោយសរុបបាទអញ្ចឹងខ្ញុំសូមបញ្ចប់នៅធម្មកថារាត្រីនេះប៉ុណ្្នឹងហ្នឹងហើយសូមនមស្ការលានិងជម្រាបលាបាទ